បងស្រីតើបងមានបានដឹងថាគេកសាងអគាររដ្ឋសភាជាតិថ្មីទេបងអត់ដឹងផងចាចាដឹងតែថាលោកបានឃើញក្នុងទូទស្សន៍ខ្ញុំដឹងខ្លះដែរតែអត់ច្បាស់ខ្ញុំអត់បានដឹងហ្មងហ្នឹងក្មួយអត់ដឹងសោះហ្នឹងព្រោះតែលក់រោស៊ីហ្នឹងមិនដឹងអីផងខ្ញុំអត់ដឹងដែរហ្មងនឹងសាងសង់នៅក្នុងណាផងចំពោះការកសាងអគាររដ្ឋសភាថ្មីនេះតើអ្នកមីងគិតថាតើរដ្ឋសភានឹងធ្វើការល្អជាងមុនដែរឬអត់ហើយជាល្អជាងមុនកន្លែងធ្វើការថ្មីគឺចិត្តថ្មីអ្វីអ្វីក៏ថ្មីគឺថាអ្នកដែលធ្វើការក្នុងនោះប្រហែលជាមានគំនិតរីកចម្រើនកាន់តែខ្លាំងទៅមុខទៀតខ្ញុំមិនទាន់យល់សបទេតើគេចាប់ផ្ដើមធ្វើសិនតើរដ្ឋសភានឹងមានប្រយោជន៍ដែរឬអត់អ្នកមីងមានប្រយោជន៍សំខាន់ណាស់រដ្ឋសភារដ្ឋសភាគឺផ្ដល់ផលប្រយោជន៍ដល់ប្រជារដ្ឋច្រើនណាព្រោះរដ្ឋសភាជាអ្នកបង្កើតច្បាប់អីចឹងរាជរដ្ឋាភិបាលក៏ដូចជាអង្គការចាត់តាំងនានានិងភ្នាក់ងារបរទេសដែលការងារតំណែងតាមរយៈការទូតក្តីតាមរយៈដែរការងាររដ្ឋសភាក្តីគឺថាងាយស្រួលក្នុងការធ្វើការចំពោះខ្ញុំអ្នកធ្វើម៉ូតូខ្ញុំនិយាយទៅខ្ញុំអត់ដឹងហ្មងឬថាបានផលប្រយោជន៍មិនបានខ្ញុំអត់ដឹងបើធ្វើម៉េចឲ្យតែប្រទេសជាតិបានសុខគឺខ្ញុំយល់ប្រងតើរដ្ឋសភាផ្ដល់ផលប្រយោជន៍អ្វីខ្លះសម្រាប់របងផ្ទាល់ក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទៅរដ្ឋសភាផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋដូចជាការតាក់តែងច្បាប់ការងារសេដ្ឋកិច្ចតាក់ទាញភ្ញៀវទេសចរបរទេសការងារតែនិយាយទូទៅគឺថាច្បាប់សម្រាប់ប្រជាពលរដ្ឋរស់នៅគឺកាត់បន្ថយឲ្យតែអំពើហិង្សានានាដែលកើតមាននៅក្នុងប្រជាណាចក្រកម្ពុជាយើងរដ្ឋសភាគឺបានផ្ដល់នូវគំនិតយោបល់ហើយជូនដល់ជារាជយើងដែលថាដូចថាគាត់ទៅឈរជើងនៅតំបន់នៃខេត្តក្រុងណាមួយគឺគាត់បានជួយទៅដល់ប្រជាជនយើងក្នុងលក្ខណៈកសាងនៃការខ្វះខាតដូចជាខ្វះខាតនៃការដូចជាកន្លែងណាដែលមានបញ្ហាគឺសភាយើង